សូមអញ្ជើញទស្សនានៅក្នុងជំនាញនៃប្រាសាទស្នឹងខាងលិចបាទដែលជាប្រាសាទមួយដែលត្រូវបានកសាងនៅក្នុងរាជ្យរបស់ព្រះបាទសូរ្យវរ្ម័នទី 1នៅក្នុងដើមសតវត្សរ៍ទី 11បាទស្ថិតក្នុងរចនាបថឃ្លាំងបាទយើងសូមអរគុណដល់លោកគ្រូអ្នកតាមដានទស្សនាវីដេអូខ្លីបរបស់ខ្ញុំបាទនៅខេត្តបាត់ដំបងម្ដង